បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលកំពុងតាមដានការផ្សាយរបស់ខ្ញុំនៅថ្ងៃនេះនៅក្នុងប្រធានបទនៃការប្រកួតហ្គេមអនឡាញផ្សេងផ្សេងដែលយើងហៅថា Kela Electronic Sing Sing ដូចជាដូនតាធូ CSGO LOL និងហ្គេមជាច្រើនទៀតដែលអ្នកអាចធ្វើការចាប់ផ្ដើមតាមរយៈដំណរ description នៅខាងក្រោមវីដេអូនេះបានជឿជាក់ជាមួយនឹងក្រុមអឡូក្នុងការប្រកួតហ្គេមអនឡាញផ្សេងឆ្នាំទឹកប្រាក់ពិតជាមួយនឹងរយប៉ាន់សិទ្ធិចំណុយវិក សូមសួស្តីអ្នកនរសម្រាប់ការស្វាគមន៍មកវិញត្រឡប់ជាមួយនឹងហ្គេមដ៏ Forest វីដេអូខ្ញុំណែនាំតទៅជាមួយនឹងហ្គេមដ៏ Forest ដ៏ Forest វាគឺជាហ្គេម យើងអាចសង់ផ្ទះសង់អីចឹងណាហើយកន្លែងនេះគឺមានសូមមានអីសូយើងអាចការពារខ្លួនបានដោយធ្វើអាវុធសម្រាប់កាត់សូមប៊ីធ្វើផ្ទះដើម្បីការពារសូមប៊ីពេលដែលយប់ឡើងពេលអីចឹងណាហើយហ្គេមនោះវាមានតម្លៃប្រហែលជា 9 ឡេនសមត្ថភាពគឺខ្ញុំបានណែនាំបន្តែសម្រាប់ហ្គេមដែល have fun so ខ្ញុំណែនាំដំណរអត់ទេចង់ជាមួយនឹង Crackman ដែលយើងអាចលេងជាលក្ខណៈ multiplayer ជាមួយគ្នាបានសូយើងត្រូវធ្វើវាមិនខ្លះជាតំបងគឺខ្ញុំដាក់លេងនៅដំណរដោយដំណរទី1នេះគឺដំណរទី Google Drive ដែលវាមានទំហំប្រហែលជា 2G បន្តមកពីដំណរពី Media Fire គឺមានដំណរ description នៅខាងក្រោមនឹងទាំងអស់ហើយអានេះគឺក្រិចអានេះគឺ file game វា ពីនោះខ្ញុំបានដោនឡូតវាហើយសូកន្លែងនេះជាហ្គេមដែលខ្ញុំបានដោនឡូតមកហើយតំបងខ្ញុំបង្កើតហ្វូលឌឺមួយដោនហ្វូលឌឺមកយ៉ាយើងទាញអានឹងចូលទៅខាងក្នុងអេនដែនគឺយើងធ្វើការពលាវាចេញមកយ៉ាអេស្រាហេអេស្រាហេហើយយើងបានដោនឡូតហ្វាយមួយទៀតគឺវាមានឈ្មោះសម្រាប់យើងធ្វើការនេះក្រិចវាយ៉ាគឺនេះខ្ញុំដោនឡូតម្ដងទៀតសិនយ៉ា ពីអីកម្លាំងជើងអានោះពីជីអញ្ចឹងបើសិនជាអ្នកនរអស់នេះដល់ហើយអាចចង់ហៅគ្នាអីលេងគឺអាចមកលេងជាមួយនឹងខ្ញុំបានតាមរយៈអឺសឺវើ រីកូចាប់អរមកហ្គេមនោះទៅជាលេងបាន4អ្នកទៅ5អ្នកហើយខ្ញុំនឹងណែនាំអានោះសម្រាប់add game នឹងចូលទៅក្នុង Steam ដើម្បីយើងស្រួលបើកវាដូចគ្នាអរ៉ៃដែនឥឡូវយើងពងពលាវាចេញមកសូយ៉ាយើងពលាវាហើយហើយឥឡូវគឺយើងធ្វើការទាញអានឹងចូលទាំងអស់មកចូលទាំងនោះបន្តមកគឺយើងរីហ្វ្លេសវា ហើយ and then យើងចូលទៅកន្លែងនេះ Steam app ID edit វាមកដាក់វាធំ 4 ហ្នឹងហើយ 4 ហើយ 8 អ្នកដែលគាត់មាន like ខុសហ្នឹងមើលហងបើសិនជា 4 ហើយ 8 ដាក់វា 4 ហើយ 8 ហ្នឹងតែមាន like ខុសហ្នឹងគឺត្រូវដោវាមកវិញហើយយើងបើក The Forest 32 កុំបើកលើបើកលើវាគាំងឥឡូវយើងបើកវាមកហើយយើងដាក់ធំកម្រិត resolution ដែលយើងចង់បានខ្ញុំដាក់ graphic fastest ហើយខ្ញុំ run វាជា Windows yeah អរ៉ៃមកវិញ and then your multiplayer host game new game your thumb normal ban này nè chúng ta có thể đặt nè lên ban đó tới 8 nhé à nice one and if friend này chúng cho anh vài chúng on đi chúng rồi chúng bắt cá web app chúng create chúng bắt cá lobby hello access network alright rồi chúng host mau chúng friend này chúng cho anh vài nè kia này kia khác rồi chúng start game chúng mọi cái join from này bạn này game start server យើង ចង់ ដាក់ ban ហ៎ cool right អញ្ចឹង យើង ហៅ មិត្តភក្តិ យើង មក ដែល ចង់ លេង ជាមួយ យើង ចូល server យើង មក មាន គេ ចូល មក តាម ហ្នឹង នេះ very nice វាបង តែ ចូល game ចៃ not responding something nè là cho mà can vậy mà cái mình nhìn hoa bên này dân skip sạch hướng việc à lại nữa cái dân sạch hướng hoa từ tiếp mình lại cho mà lên tạm dương
hay giờ game mới biết làm lợi dân với ca song play mỗi khi dân mỗi ai giống lang tới lại họ ngon hơn đi thì lòi ù khổ cọp dân ta cặp chơi đa ấy mà song test song ấy giống này hơi chơi biên nữa ấy để thứ lo mình đánh chầm chầm nhưng mà bốn này nó lên cho rồi vào Discord nó chầm nhưng mà nếu như bốn này nó lên anyway enjoy guys so ở quan trọng là các tôi video mới nít đừng click cho chơi like subscribe cho này em bố so bye bye. Bạn chất nước nông cá xung loại chất Flyro brand laptop là lâu nè phòng phong tay chắp đám chung mùi nên gaming mentee MSI kia chứ chung rửa đó là awesome đọc lâu nè.